ប្រទេសកម្ពុជាជាព្រះរាជាណាចក្រដែលព្រះមហាក្សត្រទ្រង់ប្រតិបត្តិតាមរដ្ឋធម្មនុញ្ញនិងតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សបើយើងមើលហើយយល់ទៅលើខ្លឹមសារនៃមាត្រាមួយនេះនាយរដ្ឋាភិបាលហ៊ុនសែនបានរំលោភបំពានដោយគ្មានការអៀនខ្មាស់ទាល់តែសោះតើនាយរដ្ឋាភិបាលនេះបានឃើញពាក្យថាប្រតិបត្តិតាមរដ្ឋធម្មនុញ្ញនិងតាមលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សដែរឬទេទោះអ្នកឯងចង់ប្រកែកឬខ្លែងដោះសារបែបណាក៏ទៅមិនរួចដែរនេះបង្ហាញឲ្យឃើញច្បាស់ថាអ្នកឯងបានបំពានលើច្បាប់កម្ពុជានេះ 100% ឬអ្នកឯងសំអាងថាអ្នកឯងបានបង្កើតនិងអនុញ្ញាតឲ្យមាន19បក្សទៀតមកចូលបោះឆ្នោតប្រគួតប្រជែងនឹងគណៈបក្សរបស់ឯងក៏ដោយក៏មិនអាចបង្ហាញពីភាពត្រឹមត្រូវរបស់គណៈបក្សប្រជាជននេះបានដាច់ខាតព្រោះមានកត្តាជាច្រើនបង្ហាញថាឯងបានលេងល្បែងបោកជាតិខ្មែរនិងអន្តរជាតិយ៉ាងសាហាវបំផុតដែលសំខាន់គឺនៅត្រង់ឯងរំលាយគណៈបក្សសង្គ្រោះជាតិនៅមុនការបោះឆ្នោតព្រោះឯងដឹងខ្លួនថានឹងចាញ់គណៈបក្សសង្គ្រោះជាតិ 100% ម្ល៉ោះហើយឯងត្រូវតែប្រើវិធីដ៏ថោកទាបមករំលាយគណៈបក្សដ៏ធំមួយនេះដោយប្រើវិធីថោកទាបទៅចោទនឹងចាប់លោកកឹមសុខាដែលគ្មានកំហុសយុត្តិធម៌គុកសំបើកមកវិចររហូតមកទល់ពេលនេះពួកឯងរកកំហុសក្បត់ជាតិនោះមិនទាន់ឃើញផងសំបិនមកវិចរវិញរួចឯងបានរំលាយគណៈបក្សនេះទាំងរកកំហុសប្រធានកឹមសុខាមិនឃើញនោះផងហើយលើសពីនេះឯងបង្ខំឲ្យតុលាការអាយ៉ងឯងចេញសាលក្រមហាមមិនឲ្យមន្ត្រីគណៈបក្សសង្គ្រោះជាតិ118នាក់មានសិទ្ធិធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំទៀតដោយបានឃើញនៅហេតុផលទាំងឡាយនេះទើបអ្នកស្រីរូណាស្មីតនារីកាពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាបានហៅការបោះឆ្នោតថ្ងៃ29កក្កដា2018នៅកម្ពុជាថាជាការបោះឆ្នោតคล้ายๆគឺមិនត្រឹមត្រូវតាមបទដ្ឋាននៃការបោះឆ្នោតអន្តរជាតិមិនអាចទទួលយកបានដាច់ខាតរឿងរ៉ាវនៃការបោះឆ្នោតលួចបន្លំបែបនេះហើយទើបអ្នកស្រី Federica Mogherini នាយិការងគណៈកម្មការអឺរ៉ុបសម្រាប់កិច្ចការបរទេសនិងគោលនយោបាយសន្តិសុខនឹងជាតំណាងពិសេសរបស់សហភាពអឺរ៉ុបដើម្បីសិទ្ធិមនុស្សបានលើកយកគំនាបដកប្រព័ន្ធអនុគ្រោះពន្ធគ្រប់មុខទំនិញលើកលែងតែអាវុធហៅ EBA មកព្រមានហ៊ុនសែនថាត្រូវតែគិតសារជាថ្មីគឺហ៊ុនសែនត្រូវស្ដារស្ថានភាពប្រជាធិបតេយ្យនៅកម្ពុជាទម្លាក់ចោលរលមកចោតលើមេដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងពីររូបលើកលែងការចោតប្រកាន់មន្ត្រី18រូបនៃគណៈបក្សប្រឆាំងនិងផ្ដល់នីតិសម្បទាឡើងវិញដល់មន្ត្រីមូលដ្ឋានគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោត5,700រូបហើយដែលសំខាន់សហភាពអឺរ៉ុបចង់ឃើញរបបហ៊ុនសែនត្រូវតែធានានូវការវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញប្រកបដោយសុវត្ថិភាពរបស់មន្ត្រីនយោបាយគណៈបក្សប្រឆាំងសកម្មជនអង្គការសង្គមស៊ីវិលនិងអ្នកការពារសិទ្ធិមនុស្សដែលបាននិរទេសខ្លួនទៅក្រៅប្រទេសការទុះចិត្តនឹងនយោបាយរបស់របបនិរជាននេះមិនមែនមានតែខាងប្រទេសខាងអឺរ៉ុបនោះទេសូម្បីតែលោក Charles Santiago សមាជិកគណៈកម្មាធិការប្រជាធិបតេយ្យសិទ្ធិមនុស្សអាស៊ានក៏បានស្នើឲ្យមេដឹកនាំអាស៊ានទាំងអស់ធ្វើយ៉ាងណាដាក់សម្ពាធរបបហ៊ុនសែនឲ្យរៀបចំការបោះឆ្នោតថ្មីមួយឡើងវិញប្រកបដោយភាពសេរីត្រឹមត្រូវនិងយុត្តិធម៌ទន្ទឹមនឹងបញ្ហាចម្រូងចម្រាសរវាងនាយរដ្ឋាភិបាលហ៊ុនសែននិងសហគមន៍ខាងអឺរ៉ុបហ៊ុនសែនបានបញ្ចេញគន្ទុយ
ឲ្យ ASEAN ឃើញ នៅ ក្នុង កិច្ច ប្រជុំ កំពូល ASEAN ចិន លើក ទី 21 កាល ពី ថ្ងៃ 14 វិច្ឆិកា 2018 ថា ចិន គឺ ជា ដៃគូ យុទ្ធសាស្ត្រ 1 មិន អាច ខ្វះ បាន សម្រាប់ ASEAN ដោយ ហ៊ុន សែន សង្ឃឹម ថា ទំនាក់ទំនង ASEAN និង ចិន នឹង កាន់តែ ជ្រាល ជ្រៅ ក្នុង ស្មារតី តម្កល់ ផល ប្រយោជន៍ រួម តែ សម្រាប់ ប្រទេស ដទៃ មួយ ចំនួន នៅ ASEAN កំពុង តែ ងាក ពី ចិន ហើយ ទៅ រឹត ចំណង ការ ទូត ជាមួយ ប្រទេស លោក ខាង លិច ដូច ជា សហគមន៍ អឺរ៉ុប និង សហរដ្ឋ អាមេរិក កាន់តែ ខ្លាំង រឿង មួយ នេះ សំខាន់ ណាស់ ព្រោះ ហ៊ុន សែន បាន ពឹង ផ្អែក ទៅ លើ មេគា នយោបាយ ផ្លូវ 1 ខ្សែ ក្រវ៉ាត់ 1 របស់ ចិន ក្រហម 100% ទៅ ហើយ គឺ ហ៊ុន សែន បាន ផ្ដល់ នៃ សម្បត្តិ ទៅ ចិន ជាង 45,000 ហិកតា ក្នុង រយៈ ពេល 99 ឆ្នាំ នៅ ខេត្ត កោះកុង ដើម្បី ចិន សាងសង់ កំពង់ ផែ សមុទ្រ ទឹក ជ្រៅ ដែល អាច ឲ្យ កប៉ាល់ ចម្បាំង ចិន ចូល ចត បាន រឿង រ៉ាវ ដ៏ ធំ មួយ នេះ បាន ធ្វើ ឲ្យ លោក John Sullivan ប្រមាណ ថា ទំនាក់ ទំនង ការ ទូត ខ្មែរ និង អាមេរិក មិន ប្រសើរ ឡើយ ប្រសិន បើ ចិន បាន ដាក់ មូលដ្ឋាន នាវា នៅ កម្ពុជា តាម ទស្សនៈ អ្នក នយោបាយ បាន មើល ឃើញ ពី មហិច្ឆតា របស់ ចិន រួម នឹង ភាព ល្ងង់ ខ្លៅ របស់ នាយកជាន ហ៊ុន សែន កម្ពុជា មុខ ជា នឹង បាន ទទួល នៅ វិបត្តិ ដ៏ធំ ដោយ សម័យ 3 ឆ្នាំ 8 ខែ 21 ថ្ងៃ នោះ មិន ខាន មុន នឹង បែក ពី បងប្អូន ខ្ញុំ សូម ជូន សំឡេង ជន ពាល ដែល ហៅ ខ្លួន ឯង ថា ជា មរោះ ខ្លាំង បន្តិច មើល បងប្អូន នឹង បាន យល់ ថា មរោះ ព្រៃ ផ្សៃ ម្នាក់ នេះ វា ក្លិច ក្លុច ដល់ កម្រិត ណា ដែល វា បាន និយាយ បោក ប្រាស់ ថា កម្ពុជា របស់ យើង កំពុង តែ រួបរិត និង ចំណង បញ្ហា អាក្រក់ ដ៏ ច្រើន ស្អី ស្កះ ដែល បង្កើត ឡើង ដោយ មេ ដឹកនាំ ខ្មែរ ចំនួន មុន បាន ទុក បន្សល់ មក ជា ច្រើន ទសវត្ស មក ហើយ នៅ ថ្ងៃ នេះ ខ្ញុំ សូម លើក យក បញ្ហា ធំ ធំ ខ្លះ មក ជម្រាប បង ប្អូន ឲ្យ បាន ដឹង នៅ រឿង ពិត ទាំង នោះ បញ្ហា ទី 1 ការ ផ្ដន់ ទាទោស នួន ជា និង ខៀវ សំផន ដោយ បងប្អូន បាន ឃើញ នៅ សេចក្តី ប្រកាស សាល ក្រម ផ្ដន្ទាទោស ក្នុង សំណុំ រឿង 002 វគ្គ 1 គឺ អង្គ ជំនុំ ជម្រះ ផ្ដន្ទាទោស ជន ចាប់ ចោត ខៀវ សំផន និង នួន ជា ដាក់ ពន្ធ នាគារ អស់ មួយ ជីវិត ឯ លទ្ធផល មាន អ្នក ខ្លះ ក៏ ពេញ ចិត្ត តែ ភាគ ច្រើន មិន ពេញ ចិត្ត ទេ ព្រោះ គេ យល់ ឃើញ ថា
ពុំមានយុទ្ធធរចំពោះប្រជាពលរដ្ឋខ្មែរប្រមាណជា3លាននាក់ត្រូវពួកខ្មែរក្រហមសម្លាប់ដោយអំពើព្រៃផ្សៃជាការប្រមាថជីវិតមនុស្សដែលរំលោភនិងច្បាប់ធម្មជាតិនិងច្បាប់អន្តរជាតិពួកអ្នកដឹកនាំខ្មែរក្រហមជាអង្គការមួយដែលមានការចាត់តាំងរបស់ពួកគេច្បាស់លាស់ណាស់ហើយដែលពួកទាំងនេះក៏ត្រូវយកមកកាត់ទោសផងដែរ នឹងមួយចំណុចទៀតដូចលោកមេធាវីម៉ូទិនខ្លាបានប្តឹងទាមទារសូមឲ្យមានការស៊ើបអង្កេតទៅលើពួកខ្មែរក្រហមធំៗដែលធ្វើការនៅក្នុងរដ្ឋាភិបាលកម្ពុជាដូចជាហ៊ុនហុងគៀតឈុននិងមេក្រហមខ្មែរធំៗខ្លះទៀតតែត្រូវហ៊ុនសែនជំទាស់ព្រោះហ៊ុនសែនខ្លាចរៀលដាលដល់ខ្លួនគេដែរ បើយោងទៅលើប្រវត្តិរូបហ៊ុនសែននិងហេងសំរិនដែលកាសែតវ៉ាស៊ីនតោនពូស្តបានចុះផ្សាយក្នុងការកន្លងមកថាមេក្រហមមេខ្មែរក្រហមទាំងពីរនេះបានសម្លាប់ប្រជាពលរដ្ឋខ្មែរយ៉ាងរង្គាលនៅចំនួនឆ្នាំ1975នៅខាងបូព៌ាទឹះឯខ្លួនខ្ញុំវិញក៏បានសរសេរជូនពីគំនិតរបស់បងប្អូនថា ដើម្បីរកយុត្តិធម៌ឲ្យបានត្រឹមត្រូវត្រូវទៅយកតុលាការនេះចេញពីប្រទេសកម្ពុជាមកដាក់នៅប្រទេសសេរីណាមួយទើបអ្នករងគ្រោះខ្មែរអាចទទួលបានយុត្តិធម៌បញ្ហាទី2ការបើកដៃឲ្យជនជាតិចិនចំនួនថ្មីមកបង្កើតភាពអនាធិបតេយ្យមករស់នៅក្នុងប្រទេសកម្ពុជានៅក្នុងទីរួមខេត្តមួយចំនួនដូចជានៅ ខេត្តព្រះវិហារមានការកាប់បំផ្លាញព្រៃឈើដ៏រង្គាលដណ្ដើមដីធ្លីពីប្រជាពលរដ្ឋខ្មែរដ៏សាហាវនិងជីករោគមាសនិងរ៉ែផ្សេងៗទាំងទំនើងចិត្តជាដើមតែដែលអាក្រក់បំផុតគឺរដ្ឋាភិបាលហ៊ុនសែនមិនបានទប់ស្កាត់នៅអំពើច្រឡំខាមរបស់ជនជាតិចិនទាំងនេះទេប្រមាណសប្ដាហ៍កន្លងមក ក្រុមចិនជឿងកាងជួលប្លន់ធនាគារនៅម្ដុំផ្សារថ្មីនៃរាជធានីភ្នំពេញគឺនៅកណ្ដាលបេះដូងក្រុងទី1របស់ខ្មែរនៅមានរឿងដែលពលរដ្ឋខ្មែរមានការភ្ញាក់ផ្អើលពីអាជ្ញាធរខ្មែរបានបណ្ដោយឲ្យជនជាតិចិនប្រើរថយន្តស្លាកលេខរដ្ឋខមសម្បងវង្កចគឺកង យុទ្ធពលខេមរៈភូមិន្ទសម្បនវង្កចវិញនិងស្លាកណូបសម្បនវង្កចគឺអគ្គស្នងការនគរបាលជាតិសម្បនវង្កចវិញដោយសេរីបើវាជាជាតិចិនហើយនៅវិបានជារដ្ឋាភិបាលបើកដៃឲ្យក៏សួងទាំងពីរនេះបំពេញលើច្បាប់រដ្ឋបែបនេះឬមួយនាយករដ្ឋមន្ត្រីហ៊ុនសែនវាពេញចិត្ត បណ្ដោយទុកឲ្យចិនមកធ្វើអង្គអាចលើក្រសួងការពារជាតិខ្មែរទៅហើយមានបងប្អូនខ្មែរខ្លះបាននិយាយថាជនជាតិចិនបានប្រើប្រាស់ស្លាកលេខឡានទំនើបៗដើម្បីជាមធ្យោបាយចាប់ជំរិតប្លន់នៅខេត្តព្រះសៀនុប្រសិនបើមានប្រភេទបទល្មើសដែលកើតឡើងដោយក្រុមជនជាតិចិន ហើយរថយន្តពាក់ស្លាករថខមនិងណបអ្នកដែលរងផលប៉ះពាល់ឬភាពអាម៉ាស់នោះគឺស្ថាប័នទាំងពីរខាងលើនេះឯងដូច្នេះបើរដ្ឋាភិបាលនិរិឆានហ៊ុនសែនត្រូវទទួលខុសត្រូវទាំងស្រុងហើយមតិដែលត្រឹមត្រូវគឺបានសេចក្តីថាមិនត្រឹមតែប្រធាន ចិនស៊ីជីនពីងទេដែលហ៊ុនសែនត្រូវគោរពនិងកោតខ្លាចឥឡូវនេះហ៊ុនសែនត្រូវតែគោរពរហូតដល់ពួកជើងកាងចិនមកនៅក្នុងប្រទេសខ្មែរទៀតផងបញ្ហាទី3កម្ពុជាមិនទាន់មានឯករាជ្យភាពពីវៀតណាមនិងចិនទេជាយូរមកហើយខ្ញុំតែងតែនិយាយពីរបបនិរិឆានហ៊ុនសែនកើតចេញ
ពីអំពើឈ្លានពានរបស់យួនតាំងពីថ្ងៃ7មករាមកប៉ុន977ដែលយួនបានលើកបន្ទប់ឲ្យបុគ្គលនេះឡើងជារដ្ឋមន្ត្រីការបរទេសរួចដំឡើងមកជានាយករដ្ឋមន្ត្រីចំនួន 1500 ធ្វើបុណ្យរំលឹកថ្ងៃ7មករានេះជារៀងរាល់ឆ្នាំមិនដែលអខានម្ដងណាឡើយជារៀងរាល់ឆ្នាំហ៊ុនសែនតែងតែឡើងទៅទទួលឱវាទពីយួនជារារាបបើខ្លួនគេមិនទៅក៏គេចាត់ឲ្យអ្នកសំខាន់ទៅជំនួសគេដែរដូចនៅថ្ងៃ26វិច្ឆិកាឆ្នាំ2017នេះហ៊ុនសែនបានចាត់ឲ្យមនីល ប្រសកុនជារដ្ឋមន្ត្រីការបរទេសធ្វើជាប្រមុខការទូតកម្ពុជាទៅទទួលអវ៉ាន និងអាជ្ញាធរមូលដ្ឋានកម្ពុជាខ្លួនឯងជុំវិញរឿងជំរងចម្រាស់នៃការផ្លាស់ប្ដូរទីលំនៅផ្ទះបណ្ដែតទឹករបស់អនិកជនយួនដែលកំពុងរស់នៅលើផ្ទៃបឹងទន្លេសាបក្នុងខេត្តកំពង់ឆ្នាំងដើម្បីឲ្យពួកគេមកតាំងទីលំនៅលើដីគោកវិញឲ្យបានដូចតាមអ្វីដែលហ៊ុនសែនបានដាក់ចេញខណៈនោះលោកប្រសកុនបានធានាអាង ទៅនាយករដ្ឋមន្ត្រីយួនវិញថាអាជ្ញាធរខេត្តខ្មែរមានគម្រោងសាងសង់លំនៅឋានថ្មីដល់អនិកជនវៀតណាមដែលនឹងត្រូវរើទីលំនៅទៅនៅដីគោកវិញឲ្យបានល្អបំផុតតាមកិច្ចសន្យានៃប្រទេសទាំងពីរហើយសំខាន់ជាងនេះនាយករដ្ឋមន្ត្រីយួនបានរំលឹកពីការ រួមគ្នារំលឹកខួបអនុស្សាវរីយ៍លើកទី40នៅថ្ងៃ7មករានេះគឺជាការខោកក្បាលពួកកញ្ចេះយួនឲ្យដឹងថាយួនមិនបានដោះកន្លោះចេញពីច្រមុះកម្ពុជានេះឡើយរឿងនេះមិនមែនស្រាលទេសូមបងប្អូនរួមជាតិដឹងខ្លួនផងថាគឺយួនបានទុកកម្ពុជាជាអាណាខេត្តរបស់គេរួចទៅហើយ ចំណែកឯកជនកុម្មុយនីវិញប្រមុខប្រទេសចិនស៊ីជីងពីងជាមេអាណានិគមនិយមចិនចំនួនថ្មីបានលូកដៃមកក្របួចកកម្ពុជាដែលវាចាប់យកអាមេដឹកនាំឌេរីឆានហ៊ុនសែនដ៏សែនថោកទាបមួយនេះដែលក្នុងខួររបស់វាមានតែលេមក ដូចជាគូបង្កងគឺគ្មានគូជាមនុស្សជាតិនិយមអ្វីបន្តិចបន្តួចសោះនោះឡើយគឺវាគិតតែពីអំណាចមុខមាត់នេះយល់សពឃើញតែខ្លាចបាត់អំណាចម្លោះហើយស៊ីជីងពីងជាស្ដេចចក្រពត្តិចិនចំនួនថ្មីបានកាត់ដាប់ចំណុចខ្សោយឌីរីឆានហ៊ុនសែននេះ ជាប់ហើយមិនដឹកឡើយវានឹងប្រឡែងឌេរីឆានហ៊ុនសែននេះឲ្យចេញពីកណ្ដាប់ដៃរបស់វានោះដោយបងប្អូនធ្លាប់បានលឺឌេរីឆានហ៊ុនសែនបាននិយាយរួចមកហើយថាបើចិនគេល្អនឹងហ៊ុនសែនតើឲ្យហ៊ុនសែនធ្វើអាក្រក់នឹងចិនមិនដឹកកើតបើដូច្នេះការដែលកាសែត Asia Times បានចុះផ្សាយពីថ្ងៃ27វិច្ឆិកាបញ្ជាក់ជាថ្មីថា ការដែលគេបាននិយាយថាហ៊ុនសែនបានធ្វើសម្បទានដីចំនួន 45,000 ហិកតាក្នុងរយៈ 99 ឆ្នាំដើម្បីឲ្យចិនសាងសង់កំពង់ផែសមុទ្រទឹកជ្រៅដែលអាចឲ្យកប៉ាល់ចម្បាំងចិនចូលមកចតបាននោះគឺជាការពិតដូច្នេះរួមមកវិញយើងជាប្រជាពលរដ្ឋខ្មែរត្រូវតែនាំគ្នាគិតពីបញ្ហាដែលឌេរីឆានហ៊ុនសែន បានអោនក្បាលឲ្យយួនលុកលុយជិះជាន់លើកម្ពុជាតាមចិត្តលើសពីនេះដើម្បីតែអំណាចគេបានបើកដៃឲ្យចិនយកប្រទេសកម្ពុជាជាទីលានរុករក
sâm bát phàm chiết sập bài giảng cứ hồn sen dục chân chiều năng đầm bay cá pi om na cho bảo tử cô hồn nâng pạ phụ kỳ tài bản nọ nếu trong bên chập này không niệm luôn khi nhom chỉ chặt tu mười ru miên tay cầm lang chật muối mục quật đại khi nhom ai nỉ dây prab bong ôn côn muối ở nom khi nia cất ra chật mày từ nom khi nia thưa say muối đam bay chui mệt đa cam chỉ lo cầm sắt rồi bao dương phong bờ bong ôn đầu tay vân vân nơi chùm vinh àm nu có bật chật bài bồn rán nỉ ต่อติดเมตพุ่มยืงมันอายจะรวยปีกันดับใดยวนหนึ่งเจนนิบาลลาย